ហេតុអ្វីបានជាឯងដេញខ្ញុំ កុំរត់ចាង ហេតុអ្វីបានជាលោកអ្នកដេញខ្ញុំឯងកុំខ្វល់អី អឺវាជាអ្វីមិនថាវាជាអ្វីក៏ដោយឯងមិនគិតថាឈៀវខៅមកដល់ហើយឬ ឬក៏លែងហៅថាជាវជាដៅទៀតហើយទីបំផុតពួកអ្នកនឹងទិញសម្លៀកបំពាក់មិនអនុញ្ញាតឲ្យទៅណាទេហ្គេមដែលពួកអ្នកមិនចេះលេងគេយកទៅអស់ហើយពួកអ្នករញាប់ឡើង បានធ្វើឲ្យជើងរបស់យើងខូចខាតអស់ហើយបានលាងជើងរបស់យើងបាត់អស់ហើយ សូមទោសខ្ញុំកំពុងត្រួតពិនិត្យកំពង់ផែម្ដងទៀតហើយនឹងសង់ផ្ទះថ្មីមួយជូនគ្រួសារអ្នក យកទូកថ្មីរបស់យើងទាំងនោះហើយឲ្យលុយកាក់ខ្លះសម្រាប់អ្នកញ៉ាំ ធ្វើឲ្យការទទួលបាននៅដំណាក់កាលដំបូងរីកធំធាត់ឡើង ហេតុអ្វីបានជាយកលេខាចិញ្ចឹមមិនកើតមកឡើងគីឡូបើចំណាត់ថ្នាក់ទទួលបានរង្វាន់ទៅវិញរង្វាន់នោះគឺត្រូវបានញែកចេញឲ្យកាន់តែស្រស់ស្អាតខ្ញុំក៏មានបញ្ជីដាវមេអំបៅដែលបញ្ចេញពន្លឺដែរតែរបស់ផ្សេងទៀតរបស់ខ្ញុំអាចត្រូវបានក្តានសំភ្លឺហើយក៏អាចវិលជុំវិញបានដែរ មានអ្វីដែលគួរឲ្យអស្ចារ្យនោះខ្ញុំក៏មានរថភ្លើងដែលបញ្ចេញពន្លឺអាចបំភ្លឺផ្លូវបានដែរតើត្រូវធ្វើដូចម្តេចទៅការដាក់របស់ផ្សេងទៀតតាមផ្លូវគឺគ្រោះថ្នាក់ពេកហើយហ្វាបាននិយាយថាប្រព័ន្ធហ្វាត្រូវបានដាក់នៅទីនេះហើយ ហើយយើងបានឃើញក្មេងប្រុសម្នាក់មន្ទីរពេទ្យវេជ្ជសាស្ត្របុរាណចិនវូស៊ីបានទិញគិតមាន7ជួរហើយបើប្ដូរវាគឺគ្មានបញ្ហាអ្វីទេ ម៉ាក់ខ្ញុំប្រាប់ថាព្រោះតែខ្ញុំជាក្មេងគួរឲ្យស្រឡាញ់ខ្លាំងម៉ាក់បាននាំខ្ញុំទៅសួនសត្វវាពិតជាដំណើរដ៏អស្ចារ្យណាស់ ម៉ាក់ខ្ញុំញឹមព្រោះតែខ្ញុំញ៉ាំបាយឆ្ងាញ់រាល់ថ្ងៃមិនរើសចំណីទេម៉ាក់នាំខ្ញុំទៅសួនសត្វបានឃើញសត្វមួយក្បាលខឹងខ្លាំងណាស់ស្រាប់តែវាឈរងើបឡើងធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលអស់ ចុះអ្នកវិញម៉ាក់ខ្ញុំប្រាប់ថាព្រោះតែខ្ញុំបានជួយមិត្តភក្តិតូចឯទៀតនៅសាលាខ្ញុំបានទៅសៀកហើយក្រោយមកក៏មានការសម្ដែងឆ្មារបស់យាយចាស់ស្រាប់តែធ្លាក់ចុះមកហើយកូនឆ្មាអត់អីទេមែនទេល្អហើយកុំបារម្ភអីឥឡូវខ្ញុំនឹងយកអ្នកទៅមន្ទីរពេទ្យមីងពេទ្យកូនឆ្មាដៃរបួសតើមីងអាចមើលបន្តិចបានទេកុំបារម្ភអីតាបគីតាខ្ញុំត្រូវការភាពស្រស់ស្អាតកម្រិតខ្ពស់លើកលែងតែយាយចាស់ឆ្មារបស់គាត់បានធ្លាក់ចុះហើយរបួសនៅថ្ងៃនោះខ្ញុំមានអារម្មណ៍ធូរស្រាលហើយឥឡូវខ្ញុំយកវាត្រឡប់មកជូនអ្នកវិញហើយកូនល្អក៏ខ្ញុំជូនមីនេះទៅអ្នកប្អូនស្រីតូចអូនធ្វើឲ្យខ្ញុំទ្រាំស្ដាប់មិនកើតទេកូនសម្លាញ់ម៉ាក់ឯងជាអ្នកបងលុយតើមីងសូមទោសម៉ាក់ខ្ញុំជាគ្រូពេទ្យហុចទូរស័ព្ទខ្ញុំបន្តិចខ្ញុំនឹងឲ្យម៉ាក់ខ្ញុំ ទូរស័ព្ទទៅកូនសូមទោសជួយខ្ចប់នំប៉័ងមីងបន្តិចថ្មីនេះកុំបាញ់ទឹកអីបានហើយក្មួយប្រញាប់សូមទោសប្អូនស្រីទៅ ប្អូនស្រីតូចយកទៅទីនោះ